ប៉ុលមាន២ខេតស្វាយរៀងវិញដោយខេតនេះទទួលបាននូវផ្លូវជនបទក្រាលកៅស៊ូ២ជាន់ដែលហៅថា DBST មានចំនួន5ខ្សែដែលមានប្រវែងសរុបប្រមាណជា65គីឡូម៉ែត្រដែលមានការគ្រប់គ្រងតាមវិការស្ថាបនាក្រមហេរ៉ាញ់បតិញ្ញឥតសំណងរបស់រដ្ឋាភិបាលនៃសាធារណប្រជានុមិត្តចិននិងនិធានសម្បត្តិពីធនីកាអភិវឌ្ឍអាស៊ីហៅថា ADB ខេតស្វាយរៀងគឺជាខេតកលដៅមួយនៃគម្រោងកែលម្អផ្លូវជនបទជ គម្រោងទី2ដែលនឹងស្ថាបនាផ្លូវចំណតចំនួន5ខ្សែក្នុងនោះមាននៅក្នុងស្រុកចំនួន3ដូចជាស្រុកកំពង់រោស្រុកស្វាយជ្រុំនិងស្រុករំដួលដែលមានប្រវែងសរុបប្រមាណ65គីឡូម៉ែត្រផ្លូវទាំង5ខ្សែនេះនឹងកែលម្អទៅជាផ្លូវក្រាលកៅស៊ូ2ជាន់ប្រភេទ DBST ក្រោមការគាំទ្រហេរ៉ៃប្រតិបត្តិសំឡងរបស់រដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាធិបតេយ្យមន្តជិននិងអន្តរជាតិសម្បត្តិពីធនីកាអភិវឌ្ឍអាស៊ី ADB នៅក្នុងឱកាសចោះពិនិត្យមុនការដ្ឋាន ស្ថាបនាផ្លូវនៅក្នុងខេត្តស្វាយរៀងនាព្រឹកថ្ងៃទី18កុម្ភៈនេះអាយដាមបណ្ឌិតសាស្ត្រសភាចាអូក្រាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទបានធ្វើការពិនិត្យនិងវាយតម្លៃដោយផ្ទាល់ពីការងារស្ថាបនាផ្លូវរបស់ក្រុមហ៊ុនចិននិងអ្នកបច្ចេកទេសសាងសង់ ផ្លូវត្រូវយកចិត្តទុកដាក់នឹងអនុវត្តឲ្យបានត្រឹមត្រូវតាមបទដ្ឋានបច្ចេកទេសដើម្បីធានាដល់ការប្រើប្រាស់យូរអង្វែងឯកឧត្តមប៉ែនវិបុលអភិបាលនៃគណៈអភិបាលខេត្តស្វាយរៀងក៏បានចុះពិនិត្យមើលការស្ថាបនាផ្លូវដែលថ្ថ្ល់ជាមួយនឹងឯកឧត្តមរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍ជនបទដែរហើយជាមួយគ្នានេះ ឯកឧត្តមបានថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជាដែលបានព្យាយាមអភិវឌ្ឍកាយលំអរហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងប្រទេសបាទទុបីជាពីរនេះថាត់នៅក្នុងវិបត្តិ COVID-19 សូមជម្រាបជូនថាផ្លូវដែលថាត់នៅក្នុងគម្រោងកាយលំអរទាំង5ខ្សែនេះរួមមានខ្សែទី1ត្រូវបានតភ្ជាប់ពីភូមញោឃុំញោទៅកាន់ភូមភ្នំស្រូវឃុំរៀងមុនីចាំមុនទីនិងភូមដាច់ចាក់ នៅក្នុងខុំបន្ទាយក្រាំងស្រុកកំពង់រោមានប្រវែង8គីឡូម៉ែត្រដោយផ្លូវនេះត្រូវបានទទួលការស្ថាបនាក្រោមហេររ៉ង់ពាទីនអសម្ណងពីររដ្ឋាភិបាលនៃសាធារណរដ្ឋប្រជានិមិតចិនឲ្យក្រុងនឹងបញ្ចប់100%នៅមុនខែមិថុនាឆ្នាំ2022ខ្សែទី2ប្រវែង12គីឡូម៉ែត្រតភ្ជាប់ពីខុំពុនលា គំប្រះពលលីចាក់ដល់ខុំសំយ៉ောင်းស្រុកកំពង់រោដែលថាត់នៅក្រោមអន្តរជាតិសម្បត្តិជនពីធនិកាអភិវឌ្ឍអាស៊ី ADB ដែលគ្រងនឹងបញ្ចប់100%នៅក្នុងខែ মে សាឆ្នាំ2023សម្រាប់ខ្សែទី3មានប្រវែង11គីឡូម៉ែត្រតភ្ជាប់ពីក្រោគោរហូតដល់វត្តស្វាយផ្អែមស្រុកស្វាយជ្រំផ្លូវនេះគឺទទួលការស្ថាបនាក្រោមអន្តរជាតិសម្បត្តិជនពីធនិកាអភិវឌ្ឍអាស៊ីគ្រងនឹងបញ្ចប់100%នៅក្នុងខែ মে សាឆ្នាំ2023ខ្សែ ទី4ប្រវែងជាង9គីឡូម៉ែត្រតតភ្ជាប់ពីផ្សារចករហូតដល់គុំពងទឹកនៃស្រុករំដួលក្រមអណធានសម្បាធានភ្នំគីអភិវត្តអាស៊ីក្រុងបញ្ចប់100%ក្នុងខែមេសាឆ្នាំ2023ខ្សែទី5ប្រវែងជិត25គីឡូម៉ែត្រតតភ្ជាប់ពីព្រៃគៀចរហូតដល់ គុំកំពង់អំពលស្រុករំដួលដែលស្ថិតនៅក្រោមឥណទានសម្បទានពីធនីការអភិវឌ្ឍអាស៊ា ADB ដែលគ្រោងនឹងបញ្ចប់100%ក្នុងខែមេសាឆ្នាំ2023តាមការបញ្ជាក់ពីឯកឧត្តមមនទេសភីចាអូក្រប៊ុនការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តនិងកម្មនីយកម្មគឺជាកម្មវិធីអន្តរភិបាលមួយក្នុងផែនការយុទ្ធសាសអភិវឌ្ឍចំណ្បត ជាមួយគ្នានេះនោះអាយដាមរដ្ឋមន្ត្រីក៏បានថ្លាក់អំណរគុណដល់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជានុមិតចិនព្រមតាំងធនីគាអភិវឌ្ឍអាស៊ី ADB ដែលតែងតែជួយដល់កម្ពុជាលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងកិច្ចមេនីកម្មនៅជំននបតកម្ពុជា